បាទសួស្តីបងប្អូនអរគ្នានេះអ្នកកូនតាមត្រេនត្រេនទុំជ្រុះហើយថ្ងៃនេះមកបង្ហាញបងប្អូនត្រេននៅចការខ្ញុំនៅសល់ហើយ300ផ្លែទៀតគឺថ្ងៃទី20មិថុនានេះគឺចាប់ដើមប្រមូលវគ្គទី3ហើយវគ្គចុងក្រោយនេះហើយ300ផ្លែចឹងហើយបងប្អូនអតិថិជនក្នុងការពូបឺតប្រុសសង្ហាទាំងអស់គ្នាដែលធ្លាប់ភ្លក់រសជាតិទុរេននៅចំការខ្ញុំនេះអាចរងចាំប្រហែលជាថាកន្លះខែទៀតណាបងប្អូនអរគ្នាបានញ៉ាំហើយហើយក្នុងហ្នឹងក៏វាមានទុំបដាបដាខ្លះដែរបងប្អូនអរគ្នាតែយើងមើលអត់អស់ទេហើយធានារសជាតិជូនបងប្អូនថាឆ្ងាញ់អ្នកធ្លាប់ញ៉ាំដឹងហើយបងប្អូនអរគ្នាត្រេនចំការខ្ញុំហើយបងប្អូនឃើញហើយគឺនៅលើដើមច្រើនមែនទែនហើយ300ផ្លែនៅសល់10ដើមទៀតហ្នឹងបងប្អូនអរគ្នាហ្នឹងហើយបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតអត់មានអីទេគ្រាន់មកចង់ជំរាបជូនបងប្អូនថាត្រេននៅចការខ្ញុំនៅសល់វគ្គទី3វគ្គចុងក្រោយខ្លះខែទៀតកាត់ដែរហើយបងប្អូនដែលទន្ទឹងរង់ចាំគឺរងចាំតែ15ថ្ងៃអីទៀតទេហ្នឹងហើយបានជួបគ្នាវគ្គចុងក្រោយហើយបងប្អូនចិត្តផុតរដូវកាលត្រេនហើយឥឡូវពងបាក់ចិត្តទៀតត្រេនចោះថោករៀងថោកបន្តិចហើយចាំនេះខុសពី plan តិចបងប្អូនអរគ្នាហ្នឹងហើយជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា។